ពិធីរសៀលថ្ងៃអង្គារទី28ខែតុលាឆ្នាំ2025 ត្រេនៅថ្ងៃ7កើតខែកដិកឆ្នាំម្សែសប្បស័កពុទ្ធសករាជ2569 ឬមានម៉ោង13:31នាទី នេតិទិដ្ឋភាពថ្មីនៃជនបទឃុំមីហឿង លើកកម្ពស់គុណភាពវិនិច្ឆ័យជនបទថ្មីជាបន្តទៀត។ ម៉ោង13:50នាទី ភាពយន្តប្រទេសក្រៅរឿងពាក្យមិនពិតនៃស្នេហា។ ម៉ោង14:40នាទី បទយកការសាយភាយចលនាសាងអាជីព។ ម៉ោង15នាទី សិល្បៈទីឋានមនោរម្យ។ ម៉ោង15:30នាទី នេតិវៀតណាមទឹកដីនិងមនុស្ស។ ម៉ោង16នាទី សិល្បៈកុមារគ្រួសារខ្ញុំ។ ម៉ោង16:30នាទី កម្មវិធីព័ត៌មាន។ ម៉ោង16:50នាទី ភាពយន្តប្រទេសក្រៅឬអ្នកក្លាហានអ៊ូយ៉ាងទេ។ ម៉ោង17:40នាទី បទយកការឃុំអង្គគឺជំរុញការងារកាត់បន្ថយភាពក្រីក្រជារភាព។ សូមអញ្ជើញទស្សនិកជនរងចាំទស្សនា។